តែមិនចឹងទៅចំពោះអ្នកដែលគេយំរៀបសួរហើយឆ្លើយមិនបានគឺមកទៀតញោមនៅក្នុងទេវទូតតសោតមានសំណួរមួយបែបសួរដូចគ្នាហើយបើនិយាយឆ្លើយរួចចេញរួចពីកន្លែងហ្នឹងហើយបើនិយាយឆ្លើយមិនរួចទេឃុំខ្លួនតទៀតហើយនិយាយចង់ដឹងចម្លើយអត់បើចង់ដឹងអាត្មាប្រាប់ពោះបើយើងចង់ដឹងទេអាត្មាទុកឆ្លើយតែខ្លួនឯងទេណាគេសួរគ្រប់គ្នាទាំងអស់ឲ្យតែចូលកន្លែងហ្នឹងយំរៀបសួរថាលោកយាយនៅស្រុកមនុស្សដែលឃើញទេវទូតដែរអត់និយាយឆ្លើយផាំងថាឃើញទេវទូតប្រមាណ5ទេវទូតព្រះអង្គចេញ4បើទេវទូតយើងមាន5ស្អីខ្លះកោងាតូច1មនុស្សចាស់1មនុស្សឈឺ1មនុស្សស្លាប់1អ្នកទោស15ហ្នឹងហើយឆ្លើយរួចទៅចេញរួចពីកន្លែងហ្នឹងណានិយាយថាអីក៏ស្រួលមែនទេគុំមិនទៅញ៉ៃចាំមាត់ទៅដល់បើយំរេសួរសូមឲ្យយំរេស្ដាប់ទៅហ្មងអញ្ចឹងវាមិនមែនស្រួលអញ្ចឹងទេតែយើងមិនបាននឹកឃើញទៅបន់យើងមិនបានពិចារណាអត់ចេះឆ្លើយទេណាញោមគាត់នឹកមិនឃើញកូនក្មេងតូចជានិមិត្តសញ្ញានៃជាតិជាតិកើតឡើងគឺរុញទៅចាស់ចាស់ហើយឈឺឈឺហើយស្លាប់អញ្ចឹងតើពិចារណាពីសង្ខារបើចុះអ្នកទោសហ្មេចដែរអ្នកទោសនិយាយដោយខ្លីមកពីអីញោមបាច់សិល5តែប៉ុណ្្នឹងឯងច្បាប់រដ្ឋពវេនេះច្បាប់ព្រហ្មទណ្ឌមេត្រាច្រើនណាតាំងសិល5តែ5មេត្រានឹងឲ្យទៅជាប់អត់ដាច់ទាំងអស់អត់ត្រូវទោសទាំងអស់តែអញ្ចឹងយើងក្តោបទាំងអស់ញោមរួចព្រហ្មទណ្ឌក្រមរដ្ឋពវេនេះព្រហ្មទណ្ឌឯងរួចទាំងអស់ឲ្យតែកាន់សិល5មកជាប់អញ្ចឹងបានគេឲ្យមានសមាធិនឹងសិលពេលយើងឆ្លើយរួចប៉ុណ្ណឹងគឺនឹងបានចេញមកវិញអាហ្នឹងតាមរឿងសត្រាហ្នឹងណាប៉ុន្តែពេលដែលយើងឆ្លើយមិនរួចទៀតគេឃុំខ្លួនតទុកទៀតគេឃុំដល់ថ្ងៃណាដល់ថ្ងៃទី100ដល់ថ្ងៃទី100មានច្បាប់ពិសេសមួយគេថាណែអ្នកឯងតាំងពីស្លាប់មកចូលមកកាន់កន្លែងយើងនេះគ្រប់100ថ្ងៃហើយបើអញ្ចឹងយំបបាលដោះលែងមួយថ្ងៃទៅគេលោមានបងប្អូនអ្នកណាគេធ្វើបន់ឲ្យអីឲ្យគាត់ទៅទទួលបន់ទៅកើតជាមនុស្សទេវតាទៅហើយយកមកបាលឲ្យនាំគាត់ទៅដើររមើលគេលោមានបងប្អូនណាគេធ្វើបន់ឲ្យគាត់ឲ្យគាត់ទៅចុះហើយបើគ្មានអ្នកណាធ្វើបន់ឲ្យគាត់ទេឲ្យគាត់មករងទុកបន្តនៅកន្លែងនេះទៀតអញ្ចឹងបានយកមកបាលគេដោះលែងចេញមកឲ្យដើររអាក្នុងអ្នកណាស្លាប់ទៅនៅកន្លែងនឹងបាន100ថ្ងៃហើយយើងនេះវាសិក្សាគម្ពីរអស់ហ្នឹងឃើញអញ្ចឹងបើអញ្ចឹងអញធ្វើបន់ឲ្យតរថ្ងៃទី100ឃើញលោកម្ដាយឪពុកតាយាយដូនតាម៉ាកងយើងស្លាប់ទៅមិនទាន់បានទៅចាក់ជាតិកំណត់កើតនៅកន្លែងណានៅសញ្ជាត់កន្លែងនឹងថ្ងៃទី100គេដោះលែងឲ្យមកទទួលបើអញ្ចឹងអញធ្វើបុណ្យឲ្យទាន់ណាថ្ងៃទី100បានជាវាមានណាបុណ្យ100ថ្ងៃហ្នឹងនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងទៅណាញោមនេះប្រវត្តិបុណ្យ100ថ្ងៃដោយសេចក្តីសង្ខេបវាកើតមកពីអញ្ចឹងមិនមែនពុទ្ធបញ្ញត្តិថាណែណាឯងត្រូវតែធ្វើ100ថ្ងៃត្រូវធ្វើ7ថ្ងៃវាអត់ទេប៉ុន្តែវាមានកតាផ្សំច្រើនជាងនឹងទៀតដើម្បីឲ្យចេញជាហេតុផលបុណ្យ100ថ្ងៃហ្នឹងពុទ្ធបរិស័ទខ្លះគាត់ថាឲ្យចុះបុណ្យកណាលើសបន្តិចទៅហើយធ្វើមិនទៅនេះគុណហើយខ្លះថាបុណ្យខ្ញុំកណាប្រុញមកឲ្យចំថ្ងៃអាទិត្យខ្វះបាត់ហើយណាខ្លះថាលើសខ្លះថាខ្វះអាហ្នឹងឲ្យមិនដែរថាវាអត់អីទេពីព្រោះយើងបានធ្វើបុណ្យហ្នឹងយើងអាងផ្ដាំតាមទេវតាសត្រាសត្វប្រសូតដែលសពថ្ងៃសបូនៅខាងកោះកំពង់ត្រង់ខាងកំពង់ចាមឯជាដើមហ្នឹងណាសត្រាសត្វប្រសូតប្រាប់ថាកុលបុត្រយើងធ្វើពិធីបន់ហ្នឹងកុំឲ្យភ្លេចហៅអញ្ជើញទេវតា
ហើយសូមម្នាក់សាមណេរអ្នកនាំអាចហៅទេវតាមុនគេទៅប្រទេសស្រីលង្កាគឺធម្មសកេកាមេអាចារ្យវេអីហ្នឹងគាត់ទៅហៅទេវតារៀបវេហ្នឹងមកពីបណ្ដាំអញ្ចឹងទេវតាដឹងថាម៉ែឪបងប្អូនយើងនៅឯណាទេវតាអាចនាំប៉ុណ្ណឹងទៅប្រាប់បានប្រពន្ធថាយ៉ាងកញ្ចារមណង្កត្វាពជានោះក៏លបត់ប្រពន្ធនៅហេតុអវយណានេះមួយមានមេត្តាបៃតាជាអារម្មណ៍ជាបឋមឲ្យនឹកដល់ទេវតាសិនជាស្ដេចទេវតាមានចតឡោកបាលទាំង4និងទេវតានៅក្នុងទីទាំងឡាយហ្នឹងព្រោះទេវតាហ្នឹងនៅទីផ្ទះទីអីជាដើមដឹងថាម៉ែឪយើងហ្នឹងស្លាប់ទៅនៅកន្លែងណាគាត់អាចទៅហៅទៅរកបានក្នុងពលី5យ៉ាងក៏មានទេវតាពលីទៀតខ្ញុំមើលឃើញដែរអញ្ចឹងគេឲ្យហៅទេវតាអញ្ចឹងលើសដល់ខ្វះដល់យើងផ្ញើតាមទេវតាណាញោមប៉ុន្តែរឿងសំខាន់បំផុតតែកេណានុបទានតាមបែបពុទ្ធសាសនាគឺកិច្ច2ហេតុ3កិច្ច2ហៅថាអចិន្នកិច្ច1ឬទិសកិច្ច1អចិន្នកិច្ចកិច្ចធ្វើឲ្យកើតខ្លួនយើងសិនចង់ឲ្យបានបុណ្យដល់ម៉ែឪយើងទាំងអស់គ្នាមកធ្វើបុណ្យសិនអាហ្នឹងវាដូចថាយើងចង់ឲ្យបាយម៉ែឪយើងដាំបាយសិនបើយើងមិនទាន់ដាំបាយបានបាយឲ្យគាត់ហូបហើយបើមិនដាំបាយយើងទិញមកសិនអានឹងរយបានបាយសិនបានទី2លើកបាយជូនគាត់បានគាត់បានហូបហើយយើងចង់បានបន់ឲ្យម៉ែឪយើងយើងធ្វើឲ្យកើតបន់ខ្លួនយើងសិនបានឧទ្ទិសកិច្ចយើងឧទ្ទិសទៅឲ្យហើយហេតុ3យ៉ាងនោះយើងនិយាយឲ្យខ្លីណាញោមបេះដូងបន់តែកេណានុបទានប្រមាណតុកប្រមាណផ្ទះមិនជាសំខាន់ទេប៉ុន្តែសំខាន់បំផុតថា3ហ្នឹងក៏មករំលងទៅរំលងប៉ុណ្ណឹងបាត់បេះដូងបន់ទៅទេស្អីខ្លះអានឹងមិនវែងទេប្រហែលជា10ទៅ5 10នាទីអីទេទី1ម្ចាស់បុណ្យចូលប្រគៀនខ្លួនឯងគេហៅថាពោជនីយសម្បទាដល់ព្រមដល់ប្រគល់គួរបូជាជូនយាយជូនតាសង្ឃមិសុបតិទេតាប្រគៀនដល់ព្រះសង្ឃអានឹងទី1ម្ចាស់បុណ្យចូលប្រគៀនខ្លួនឯងហើយទី2នោះទីជាការណឹងឧទិសេអ្នកម្ចាស់បុណ្យនឹងអ្នកឧទ្ទិសយើងអ្នកអត់ទិសមែនអាចារ្យអ្នកអត់ទិសទេមែនអាចារ្យណាងអត់ទិសសេនអ្នកហើយក៏មែនពិខុសង្ឃាណាងអត់ទិសសេនអ្នកលោកសំអ្នកអត់ទិសក៏មែនដែរណានាអ្នកអត់ទិសយើងអ្នកម្ចាស់បុណ្យប៉ុន្តែយើងអត់ដឹងគេតែអង្គុយថ្មងទៅឲ្យតែអាចារ្យថាតឯងទៅតាមពិតត្រូវយើងនឹងខ្សឹកខ្សៀវទៅណាយើងស្គាល់យាយដូនតាមកកងចិត្តចែសោហៀទាអ៊ីពេកើសោអឹមសឹមអែនអានខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រូតតាទូចទូតតាលីលីយើងយើងស្គាល់យើងខ្សឹកធ្វើមាត់អិចអុចអិចអុចរៀងរៀងខ្លួនទៅនេះការទៅហើយដល់ឡៃចឹងទេអាចារ្យគាត់គ្រាន់តែជួយហៅជួយទាញជួយដឹកនាំទេព្រោះអាចារ្យប្រែថាគ្រូដែរគឺយកមកដឹកនាំដែរអញ្ចឹងទី2ហ្នឹងយើងឲ្យទៅខ្លួនយើងទី3អ្នកស្លាប់នោះមកទទួលពេលតាណាងអនុមោទនេអ្នកហើយជួយបើគាត់មិនដឹងបានអាចារ្យនាំគ្នាសូត្រយ៉ាងកញ្ញីមីនីជាទេវតាទេវាគាត់ថ្វាយនិវេតយងផ្ដាំផ្ញើតាមទេវតាឲ្យនាំតំណែងទៅប្រាប់អានឹងយើងធ្វើចឹងទៅបានហើយណាញោមឃើញដែរអញ្ចឹងអា3ហ្នឹងឯងតែកេណានុបទានអង្គសំខាន់នៃពុទ្ធសាសនាបានរំលង3នេះអានឹងអត់កើតទេពេលបុណ្យខ្លះវគ្គប្រគិនវគ្គវេមិនដឹងម្ចាស់បុណ្យនៅណាទេអាចារ្យហៅមើលម៉ោងហៅមើលម៉ោងថ្ងៃកណ្ដកណ្ណណាហៅបានប្អូនប្អូនមកបាត់បងចាំខ្ញុំទៅហៅបងទៅបានបងមកបាត់ប្អូនបងទៅហៅប្អូនមកលើក្រោយមកស្ដីឲ្យអាចារ្យយីអាចារ្យនេះឯងយកមកជីមុខជីមាត់ឯងទៅភ្ញៀវអ្នកធំអ្នកតូចមកកន្លងធ្វើទៅអត់ខ្ញុំបានទេនាំគេធ្វើទៅអមែនស្អីទេអាចារ្យធ្វើចេះតែបានតែប៉ុន្តែក្រែងយើងអ្នកចំណាយលុយទៅអត់បានប៉ុនឯម៉ែឪបានតែអាចារ្យអស់ទៅណា
អញ្ចឹងបរិជ្ជាជាទៅជួយដាស់តឿនអញ្ចឹងបើយើងលពលភៀវលពលអីច្រើនមែនយើងចេះចែករំលែកគ្នាឬក៏សូមឱកាសគេបន្តិចមកខ្ញុំសូមមួយផ្លែទេប្រហែលជា10នាទីអី5នាទីអីទៅប្រគេនលោកមួយផ្លែហើយភៀវអញ្ចឹងដែរបើយើងមកចូលរួមបន់គ្នាឲ្យគ្នាបានបន់ផងជួយដេញបន្ថែមទៀតបដោយទៅអើណាតើកុំយកចិត្តទុកដាក់ខ្ញុំពេកទៅប្រគេនដល់ម៉ោងណាឯងខ្ញុំទៅហ្នឹងអូតែប៉ុណ្ណេះទៅវាគ្រប់ទឹកបាត់ហើយរបស់បានបនទាំងអស់គ្នាហើយតែមកឡងកន្លែងហ្នឹងដឹងថាម៉េចទេវាមានរឿងណាយោញាតិរបស់ក៏បាទពំពិសានោះមកស្រែកជេរចាច់បន្តិចទៀតខែខ្ញុំឬលោកទេសនាលាន់ទៀតហើយពំពិសាទៅសួរព្រះថាស្អីគេព្រះអង្គសំឡេងហ្នឹងព្រះអង្គថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារប្រមាណជំនាន់ប្រពន្ធទេឥឡូវមករកចំណីអាហារឲ្យព្រះអង្គធ្វើឲ្យផងឯនេះគិតតែពីធ្វើទៅអាងតែឯងស្ដាច់មិនខ្វល់រឿងចូលប្រគេនលោកប្រគេនអីចេះតែចាត់ចែងព្រើគេទៅហើយគេធ្វើទៅដូចថាមិនដឹងជាកាច់ជាកើមិនដឹងអីក៏មិនដឹងវាអត់បានដល់វាអត់បានអញ្ចឹងទៅញោមអើយស្អែកឡើងយំទៀតយប់ឡើងហ្នឹងយំទៀតហើយពឹមពិសាថាធ្វើបន់អស់មកកណ្ដោហើយមិនក៏មិនទទួលនៅទៅយំទៀតទៅសួរព្រះបានព្រះអង្គថាមហារាជធ្វើបន់មែនប៉ុន្តែមហារាជអត់បានអត់ទឹះខ្លួនឯងអញ្ចឹងគ្នាកើតជាបរិបតតោមិនអាចទទួលយកបានទេតរតែអត់ទឹះទៅអាចយកបានណាញោមបានគេធ្វើម្ដងទៀតទៅអត់ទឹះផលបន់នឹងទៅបានបាននេះរឿងក្នុងពុទ្ធសាសនានិទានជនជាតិចិនមួយអាត្មាបានគេប្រាប់មកជនជាតិចិនធ្លាប់ប្រាប់ចាអាចារ្យអាចារ្យចិនតាតាធ្លាប់ប្រាប់រឿងរ៉ាវមួយចំនួនច្រើនប៉ុន្តែអាត្មានៅចាំខ្លះគេប្រាប់មួយក្រៅប្រតែ3ដកគេថាអញ្ចេះណាញោមមានតែកែចិនម្នាក់ហ្នឹងគាត់រស់ស៊ីមានណាស្រាប់តែគាត់ស្លាប់ទៅអត់បានធ្វើបុណ្យអីគាត់ទៅស្លាប់ទៅទៅកើតជាបរិយតតោបជីវីហើយកំណើតនឹងណាมันអាចដើរហិតដើរលឹកដើររើសអីហូបបានទេតើលោកគេអត់ទឹះបើគេមិនអត់ទឹះតាមអ្នកមានសិលយកអត់បានគាត់ឃ្លានបាយពេកមកបញ្យល់សពប្រាប់កូនកូនអើយកូនជួយឪពុកផងឪពុកឃ្លានបាយណាស់កូនភ្ញាក់ឡើងអោឪពុកអញរត់ទ្រព្យសម្បត្តិបានច្រើនទុកឲ្យអញឥឡូវគាត់ស្លាប់ទៅថាអត់ចំណីអាហារអញ្ចឹងអត់កើតទេតែតាមយកទៅឲ្យគាត់ហូបដាក់ឯងទាំងឆ្នាំជក់ជុំវិញភ្នោពុកអើយពុកឯងហូបឲ្យឆ្អែតណាពុកខ្មោចពុកមិនលុកយកទៅកំណាតប្រែតនោះវាអាលៀកដៃវាឆេះដៃយកវាអត់កើតវាទៅជារបស់ឆេះរបស់ម៉ូតនិមូអីចឹងទៅចេះតែទៅយំលំអុកបយលសពប្រាកូនអាហ្នឹងរឿងហ្នឹងវាអញ្ចឹងកូននឹងភ្ញាក់ឡើងដាំយកមកទៀតទាំងល្អីស្រាប់តែយប់ឡើងមកបយលសពថាយកអត់បានទេឃ្លានណាស់ឯកូននឹងអង្គុយឆ្ងល់អែម៉េចក៏គាត់មិនហូបម៉េចក៏គាត់មិនហូបដាក់ឲ្យទាំងឆ្នាំនៅតែមកបយលសពថាឪពុកឃ្លានឪពុកឃ្លានឲ្យកូនជួយតើឲ្យកូនជួយតាមណាបើឪមិនព្រមយកឥឡូវថ្ងៃនេះបានបាយទៅមួយចានទេបានទៅខ្លួនឯងទេអ្នកបំរើយកទៅឲ្យផងណាបាយយកបាយទៅឲ្យឪយើងបាយកាន់បាយមួយចានដើរទៅដល់កដាលផ្លូវមេឃ្លៀងមកកឹកទៅមុខមួយរួចមកក្រោយមួយរួចជ្រកសាលាសំណាក់មួយចៃដនលោកអង្គណាមកអង្គនោះនិមន្តបិណ្ឌបាតមកដល់ហ្នឹងមេឃភ្លៀងទៅមុខមួយរួចក្រោយមួយរួចចូលមកជ្រកទៅហ្នឹងគេដែរអាមេឃនឹងភ្លៀងមិនខ្ចីឈប់ភ្លៀងឲ្យទោះហើយត្រង់លោកក៏អត់ចង្ហាន់អ្នកនេះក៏ទៅណាមួយរួចងាកមើលទៅផ្លូវភួរលបាត់អស់ហើយងាកមើលទៅក្រោយក៏នៅវែងឆ្ងាយងាកមើលទៅថ្ងៃកាន់តែខ្ពស់ម៉ោងខ្ពស់ឯងប្រញាប់ធ្វើការងារផ្ទះបាយក៏តិចមកទៅដល់ភ្នោរនេះផ្លូវលិចទឹកអស់ហើយដាក់ចង្ហាន់លោកឥឡូវ
លោកថាដាក់ជាហានលោកបានដល់អ្នកស្លាប់ដែរងាកមើលឆ្វេងងាកមើលស្ដាំដូចជាគេមិនឃើញទេបាយតិចផងដាក់បង្ហើយលើនេះកិច្ចការណាប្រញាប់ធ្វើការងារទៀតដាក់ដំបងទៅកងអើយកងឯងមកយកផងខ្ញុំបានទៅដល់ភ្នៅហើយដាក់ជាហានលោកហើយកងឯងមកយកផងថាអញ្ចឹងដូចអត់ទិសរមងហើយត្រឡប់មកផ្ទះធ្វើការងារធម្មតាយប់ហ្នឹងកូននឹងមិននឹងយល់សពឃើញអីព្រលឹមឡើងឲ្យគេហៅអាបាយមកជួបជាបន្តអាបាយនោះមិនតន់រលប់មុខផងគេថាតកែហៅឲ្យជួបបកពោះផឹកមិនសង្ស័យតែនរណាលោកមើលមិនសល់មិញរឿងបាយនោះទេក៏មិនដឹងគេឲ្យយកបាយទៅឲ្យអីគេឯងទៅប្រគេនលោករឿងហ្នឹងឲ្យសង្ស័យចូលទៅញីញ័រញីញ័រជំរាបប្រសាសន៍លោកងាយហៅខ្ញុំមានការអីទៀតមើលអាបាយយើងសួរមិនសល់មិញយកបាយយើងទៅធ្វើមិនខ្លះឯណោះលើតែរឿងបាយបកពោះផឹកញ័រមាត់តាត់ថារឿងបាយបាយមែនដំណាគេឲ្យឃើញអញ្ចឹងចឹងអីទុកមាត់មិនសុខមកប្រាប់ឲ្យឯងបានទុកលើកដៃសាពះអង្គលោកនាយឲ្យលោកនាយសូមអភ័យទោសខ្ញុំអត់មានចេតនាចង់ប្រឆាំងពាក្យលោកនាយទេប៉ុន្តែម្សិលមិញហ្នឹងមេឃវាណែភ្លៀងខ្លាំងពេកបាយក៏តិចហើយខ្ញុំនឹងប្រញាប់មកធ្វើការងារផ្ទះខ្ញុំដាក់ចង្ហាន់លោកទៅថាឲ្យកងមកយកផងសុំលោកនាយអភ័យទោសឲ្យខ្ញុំផងខ្ញុំអត់ចង់ប្រឆាំងលោកនាយទេខ្ញុំប្រញាប់មកផ្ទះមកធ្វើការងារច្រើនអាឡៃទាំងវបែបរៀងភ័យហ្នឹងថាកែអង្គុយសោតអាបាយយើងអរគុណឯងឯងដឹងដែររាល់ថ្ងៃណាមកបញ្យល់សពប្រាប់គ្នាថាកូនណយជួយឪផងឪឃ្លានណាស់ឪឃ្លានណាស់ប៉ុន្តែយប់មិញនេះអាបាយហើយមកបញ្យល់សពថាកូនណយកូនឪបានហើយឪឆ្អែតហើយឪបានគ្រប់គ្រាន់ហើយឪបរិបូរណាស់ឪអរគុណកូនណាស់ឪបានបាយហូបហើយឪឆ្អែតសូមឲ្យកូនរស់ស៊ីមានបានឪអរគុណកូនហើយហើយបានជាងវាឆ្ងល់ដូចបាយមិនចានសោះឯងនឹងធ្វើម៉េចក៏ឲ្យយើងឆ្អែតយ៉ាងនេះអូឯងយកដាក់តាមអ្នកមានសារអញ្ចឹងសោះណោះអចាប់ពីមានរឿងនឹងមកទាំងជនជាតិចិនទាំងជនជាតិខ្មែរផ្អើលធ្វើតាមដែរអានឹងរឿងហ្នឹងវាក្រៅបែកដកប៉ុន្តែជនជាតិចិនក៏ដល់តែពេលអញ្ចឹងខ្មែរយើងក៏ដល់ចិនក៏ដល់ចូលឆ្នាំខ្មែរហ្នឹងចូលឆ្នាំចិនក៏ប្រសងរវល់ចូលឆ្នាំខ្មែរក៏ប្រសងរវល់បន្តិចទៀតសែនក្បាលទឹកសែននៃផ្ទះផងសែននៃវត្តផងទៀតមានមួយចានមួយប្រាក់មួយចានមួយស្រ័យទៅបាំងស្គលព្រាក្នុងទៀតដែរអាយុមនុស្សថាបើគាត់ទទួលអារបស់សែននឹងបានក៏បានទៅបើសែននឹងបានតិចនោះបាំងស្គលមកផ្លូវទៀតហើយអាត្មាមិនចិត្តជំទាស់ដោយគេណាបាបកថាប្របីនៃគេគេធ្វើទៅក៏យើងអត់អាចបំបាត់បាននេះរឿងសែនពេលទទួលបានតែមិនបានក៏ដោយចេតនាឆ្លាញ់ម៉ែឪធ្វើទៅប៉ុន្តែក្រែងលោកគាត់ទទួលមិនបានយើងបាំងស្គលមកច្រកទៀតតាមប្រសងព្រោះវាមានរឿងហ្នឹងអញ្ចឹងបានយើងធ្វើតាមអ្នកមានតើយើងប្រគិនយើងអត់ទឹះហ្នឹងក៏វាជាប់រឿងរ៉ាវហ្នឹងមកហើយពុទ្ធបរិស័ទក៏បីដឹងមួយទៀតថាវាមានរឿងនិទានមកអញ្ចឹងតើពុទ្ធសាសនាយើងមានស្តៀងដែរទេដែលអ្នកស្លាប់ទៅអត់ចំណីអាហាររត់មករនោះបីដកភាគ56កំពីបេតវត្ថុស្លាប់ទៅហើយមករកកូនណាញោមរកកន្លែងដែនដីចាស់ហើយកូននឹងនៃគាត់នឹងជាចូលនៅសិទ្ធិស្លាប់ទៅទ្រាប់នៅលើកូនទាំងអស់ហើយអត់ចំណីអាហារកើតជាប្រែរត់មករកកូនគេលក់ផ្ទះបាត់គេលក់ដីគេដូរស្រុកបាត់ហើយណាកូននោះទៅនៅស្រុកអន្តកបិណ្ឌពនគរឯនោះបាត់អាខ្មោចទៅមករកន្លែងស្រុកចាស់រកចុះរកឡើងមិនឃើញរត់ទៅចូលក្រុងរាជគ្រឹះបង្ហាញខ្លួនឲ្យអាជីវស្ត្រីឃើញឯនោះភ្ញាក់ព្រឺថានេះយីលោកអ្នកបួសទៅណានោះគេថាខ្ញុំមិនមែនអ្នកបួសទេខ្ញុំជាប្រែតគាត់ថាក្បាលខ្ញុំតែងោលតាហ៎វាមិនដែលឃើញប្រែតលើទៅគេថា
ហើយណៃទៅណាមកណាខ្ញុំវិជាតិមុនជិះចូលនៅសិទ្ធិប៉ុន្តែខ្ញុំមិនជឿទេរឿងថានរោគប្រែកឯណាឋានសួគ៌បនបាទឯខ្ញុំមិនជឿទេឥឡូវខ្ញុំស្លាប់ចោលទ្រព្យខ្ញុំទាំងអស់តែមួយម៉ាត់មិនបានយកមកផងទ្រព្យនៅលើដៃកូនហើយខ្ញុំទៅរកកូននឹងគេលោកគេឲ្យមួយម៉ាត់ខ្ញុំឃ្លានណាស់ហើយបានហើយនៅបានអីកូននឹងគេដូរស្រុកបាត់ហើយគេថាគេទៅនៅស្រុកអន្តកវិន្ទនគរហើយខ្ញុំនឹងទៅរយនំទៀតអើលោកទៅក៏ទៅចុះរកកូនឃើញក៏ដែរមិនឃើញដែរត្រឡប់មកវិញមកជួបខ្ញុំទៀតតែខ្ញុំមិនដែលជួបប្រែតទេសួរណាណីហ្មងមានសំណួរទៀតនិយាយតែប៉ុណ្ណឹងប្រែតបាត់ខ្លួនផ្លែលិចវាលចូលព្រៃលិចព្រៃចូលវាលធ្វើតំណាងដើរទៅស្រុកអន្តកវិន្ទនគរក្បែររាជគ្រឹះដែរណាពេលឃើញលោកឆាន់ជុំជុំតាណារត់ទៅតំណងក៏លោកកូនឯងធ្វើបន់ឲ្យទៅអាឃើញគេធ្វើបន់ជុំជុំតាណារត់ទៅតំណងក៏លោកកូនឯងធ្វើបន់ទៅអាដល់តែពេលចាំងនឹកឃើញថាលោកឆាន់នឹងបើអាចទៅដើមលោកបានលោកឆាន់អត់ទាន់ទេវាឃ្លានប៉ុន្តែទៅលោកឆេះដៃទៅជារបស់មុតនិមុតទៅជារបស់ក្តៅរត់រកតែឃើញកូនមែនញោមឃើញកូនស្រាប់តែកូនគេធ្វើបន់គេអត់កាន់សាសនាធ្វើដូចយើងផងគេទៅជឿលទ្ធិព្រាហ្មណ៍គេគិតទៅពីជប់លៀងសបាយតាមបែបព្រាហ្មណ៍គេមិនបានប្រគិនមិនបានអត់ទឹកហើយកំណើតអពុកជាបរៈតតតោពជីវីយកស្អីបានយកអត់បានអង្គុយតបងកបាជាគង់យំមើយំអញ្ញាយខំរោស៊ីតាំងពីសក់សរតាំងពីសក់ខ្មៅរហូតសក់សរទ្រព្យសម្បត្តិមានប្រមាណຕົកនៅលើខ្លួនទាំងអស់ឥឡូវមករត់តែមួយម៉ាត់គេមិនឲ្យផងយំរត់ត្រឡប់មកវិញមកប្រាប់អាជីវទៅត្រូវបានអាជីវទៅត្រូវធ្វើបន់ទៅទៅឲ្យប្រែកនឹងរួចចាក់ຕົកទៅហើយណែញោមមើលកដែរអាហ្នឹងបៃ 10/56 នេះវាមានរឿងមករកកូនរកចៅឲ្យធ្វើបន់មិនត្រឹមត្រូវក៏ខ្មៅម៉ែអីទទួលអត់បានអញ្ចឹងដែរចឹងបានយើងធ្វើនឹងមានគ្រូអាចារ្យដឹកនាំធ្វើឲ្យត្រឹមត្រូវអាចចែកបុណ្យនេះបានជា2ផ្នែកមួយផ្នែកពុទ្ធសាសនាសារណៈហេតុនិយាយទៅ3ផ្នែកទេណាមួយផ្នែកថែរក្សាប្រពៃណីទំនៀមទម្លាប់ពុទ្ធសាសនាបើយើងមិនថែគ្មានសាសនាណាគឺការពារយើងទេមួយផ្នែកទៀតហៅថាគុណឧបការៈសារណៈហេតុនឹកឃើញឧបការៈគុណរបស់មេត្តាបិតាយើងដែលខំចាំខំបង្កើតយើងមកហើយឥឡូវនោះបើលោកស្លាប់ទៅហើយធ្វើបុណ្យឧទ្ទិសជូនលោកផងហើយផ្នែកទី3សង្ខារៈសារណៈហេតុនៅឃើញអាយុសង្ខារយើងនឹងក៏មិនទៀងប្រមាណដែរណាញោមមិនដឹងញោមមិនដឹងអាត្មាមិនដឹងពីណាទៅមុនមិនដឹងពីណាទៅក្រោយទេវាយអស់ទាំង100ឆ្នាំទៀតបើគេធ្វើប៉ុននៅកន្លែងនឹងទៀតមុខលោកទេមិនមែនអញ្ចឹងទេហើយខ្លួនមុខអ្នកស្ដាប់ធម៌ក៏ផ្លាយដែរអានោះតែនិយាយពីរឿងពិតមែនទេទៅថា100ឆ្នាំទៀតបើធ្វើប៉ុននៅតែនឹងម្ដងទៀតមនុស្សមួយរូបនឹងដូរទាំងអស់ហើយតាមមើលទៅដូរអីវាទៅណាអស់នឹងហើយសង្ខារធម៌ត្រូវតែស្លាប់ប៉ុន្តែពេលដែលយើងស្លាប់ទៅណាមិនទាន់សមិទ្ធឆេតពេលយើងនៅកើតក្នុងវាលវត្តសង្សារនេះនៅពីនៅឆ្ងាយណាមិនងាយទៅដល់ម្ល៉េះហើយយើងក្នុងចន្លោះផ្លូវនឹងយើងមិនចង់ឲ្យក្រទេដោយធ្វើដំណើរដើរផ្លូវឆ្ងាយត្រូវតែមានលុយតាមខ្លួនអញ្ចឹងដែរសម្រាប់ចាយហើយយើងត្រូវកើតទៀតត្រូវមានពុទ្ធាមានដើមទុនកើតមកមានទ្រព្យសម្បត្តិមានយសស័ក្តិមានការងាររបស់ទាំងអស់នឹងបានឲ្យស្អាតដោយសារបំយើងធ្វើទុកពីឥឡូវនឹងទៅដែរបានយើងមកផ្នែកទាំងអស់គ្នាប៉ុន្តែមានអ្នកប្រឆាំងច្រើនដែរថាសម័យព្រះសេដ្ឋីមួយថាអញជឿទេណាកប់កំណប់ប៉ុនណាកប់តែអញកប់តែកំណប់អញជីវិតក្រោយអញមកកាយទ្របអញធ្វើអ្នកមានវិញតែមានអីញោមគាត់ស្លាប់ទៅគាត់ទៅកើតជាសត្វកណ្ដុរហើយស្គាល់កណ្ដុរអត់កណ្ដោកាយរុំដេកជាមួយកំណប់ទ្របហ្នឹងថ្ងៃមួយមេឃភ្លៀងបាក់ដីប៉ាងស្លាប់មួយសារទៀតញោមហ្នឹងកំណប់អត់បាក់មែនប៉ុន្តែអត់មានពូជប៉ុនអត់បានជាមនុស្សសេដ្ឋីមួយទៀតអញមិនជឿអញកប់ຕົកដែរស្រាប់តែគាត់ស្លាប់ទៅកើតជាពស់ថ្លាន់ហើយផ្លាន់នឹងមិនទៅណាដេកនឹងដបោកនឹងតាំងតែពីតូចតលធំរស់ស៊ីតែតណា
បរោះម្នាក់ឃើញខ្លាំងនឹងដេកមិនទៅណាទៅសួរព្រះមិនក៏ខ្លាំងនឹងមិនទៅណាព្រះអង្គថាក្នុងសុភ័យជាតិមុនតបុកនោះកំណត់គាត់គាត់កប់ទុកក្នុងគាត់ថាជាតិនឹងមកកាយកំណត់ធ្វើអ្នកមានដល់វាអត់បន់អត់បានកើតជាមនុស្សកើតជាខ្លាំងយាងកំណត់នឹងប្រោយទៅបានប្រមាណថ្ងៃខ្លាំងនឹងស្លាប់ទៅគេចង់ដឹងរឿងពិតគេទៅកាប់តបុកនឹងមើលឃើញសិតតែមាសពេជ្រមែនខ្ញុំមើលថាណាវាមានរឿងអញ្ចឹងសិទ្ធិមួយទៀតនោះគាត់ចូលចិត្តជេរលោកឃើញលោកបੰងឃើញអីទៅគាត់ជេរលោកម្ទាស់គេអ្នកធ្វើបន់ស្រាប់តែគាត់ស្លាប់ទៅគាត់កើតជាសាសនាក្នុងក្រុមផ្ទះឆ្កែហើយមកប្រាប់កូនហ្នឹងថាអញហ្នឹងឪពុកឯងអាកូនហ្នឹងគាត់ស្ដាប់មិនយល់ចិត្តឮតែវូវូហ្នឹងមិនដឹងថាស្អីទេថ្ងៃមួយប្រពន្ធយាងមកបੰងបាទហើយឆ្កែហ្នឹងគេធ្វើរឹកដូចគេសេដ្ឋីអាដែលតែឈរស្កាត់ផ្លូវជេរព្រះទៀតកុំឲ្យចូលផ្ទះពួកហ្នឹងមកយកបែកអស់ដល់ប្រពន្ធបងចោលថាណែលោកសេដ្ឋីពីមុនជាតថាគុតខ្លាំងហ្នឹងឯងបានកើតជាឆ្កែហើយឥឡូវមកជាតថាគុតទៀតតិចទៅអាវិជ័យឆ្កែលើចឹងនិយាយបើព្រះអង្គថាអញឆ្កែនិយាយមកឆ្កែមែនខ្លោបលក្ខជាខ្លោបកតុយអៀនព្រះរត់ប្រុចនេះសម័យព្រះមានរឿងច្រើនណាអានោះណាសេដ្ឋីទៀតបញ្ញុះកូនណាវួយកុំធ្វើបន់អញមិនជឿទេណាណាធ្វើបន់ធ្វើទៀនអីអស់ត្រត់គេភូតគេខ្ជិលរស់ស៊ីគេបោកឯងដូចឆ្នាំបតកភ្នែកចឹងមកដំណក់ដំណក់អស់ទៀនយើងចឹងតែធ្វើធូរអស់ទ្រពកុំជឿលួចកប់កំណត់ទុក5កន្លែងដល់ລະគាត់ស្លាប់ទៅវាអត់មានបុណ្យអីទៅជាមួយគាត់ទៅកើតក្នុងតកូលច័ន្ទឌីលតកូលអ្នកសុំទៀនគេណែរឹសអេតចាយទៅបិចប៉ុកគ្រាន់តែចូលក្នុងពោះគេគេចងរៃរសុំអីអត់បានគេដឹងថាមនុស្សយើងមានពីណាមួយការតណីគេចែកជាក្រុមចែកចែករររហូតឃើញស្រីម្នាក់មានផ្ទៃពោះគេថាមកពីនាងហ្នឹងបានជាចងរៃគេបដិញ្ញចេញពីក្រុមគេមកនាងហ្នឹងថែរសាគររហូតគ្រប់ខែប្រសូតបានអនុនសែថៃហ្នឹងមកមុខមាត់ភ្នែកតិចជាមោះរៀបខុសកន្លែងទាំងអស់មនុស្សយើងមុខខុសគ្នាមែនតែរៀបខ្លងទៅភ្នែកចំខ្លងភ្នែកជាមោះចំជាមោះតិចចំតិចអនុនសែថៃរៀបវាខ្លងអាទាំងអស់ភ្នែកខាត់ទៅឯនោះជាមោះខាត់មកឯនេះមាត់វិទៅឯនោះដៃជើងវែងខ្លីវែងខ្លីបានធម្មជាតិជាម្ដាយណាកូនអក្រក់អមិនក៏នៅតែកោបដែរលើកថោបទៅអាសបោធ្លាក់ផុតមាត់នេះក៏នៅតែលើកថោបកោបដែរម៉ែយើងណានៅអញ្ចឹងកូននឹងរហូតកាន់បាយដើរសុំទានគេបានអស់តម្រេះដាក់បាយមកដុតនៅដៃកូនកូនណាបើកូនឯងនៅដាច់ពោះស្លាប់ទៅងោះគ្នាម៉ែរកអីលែងបានហើយកូនឯងទៅទៅឲ្យម៉ែរស់ផងហើយបើម៉ែស្លាប់ស្លាប់តែឯងចេះកូនឯងចេះដើរកូនឯងទៅទៅណាដាក់បាយមកដុំលើដៃកូនកូននឹងដើរទៅសុំគេថ្ងៃខ្លះបានមកដុំថ្ងៃខ្លះអត់យកត្រង់ណាដេកត្រង់ហ្នឹងពេលទៅវាឃ្លានខ្លាំងពេកពីលៀងចានជះចោលជាប់អាក្របបាយមកគ្របមកគ្របមកចោះទៅរើសអាបាយនឹងហូបក្នុងជួមនោះហើយយើងពិចារណាណាស់គាត់បន្តិចគាត់មកពីណាក៏កំសត់ម្លេះនោះគួយបាយហូបក៏គ្មានហើយខោអាវក៏គ្មានទៀតហើយបើអត់ខោអាវហើយអត់កាទេលខ្នើយភួយមុងទៀតអត់កាទេលខ្នើយភួយមុងហើយផ្ទះសំបានក៏អត់ទៀតហើយអត់មានដីទៀតនឹងដើរទៅដេកឯណាទេចុះគាត់កំសត់យ៉ាងហ្នឹងគាត់មកពីណាសេដ្ឋីតាឡាំងពីជាតិមុនយំមើលទេដោយសារមិនបានធ្វើពូជបន្ទុកមកទៅទេអញ្ចឹងណាគាត់ដើរទៅដល់ឡាផ្ទះគាត់ជាតិមុននោះគាត់នៅចាំជាតិចូលភ្លុចដល់ក្នុងអ្នកយាមទ្វារគេភ្លេចមើលកូនរបស់គាត់ឡើងធ្វើជាសេដ្ឋីបន្តទៀតឈ្មោះមូលសរីហ្នឹងវាមានកូនតូចតូចទៀតអាកូនតូចតូចវាក៏លែងឃើញមនុស្សមកអាក្រក់ចូលទៅវាខ្លាចវាយំទៅហឹងពេញផ្ទះអពុកស្ទុះចេញមកជកូនវាខ្លាចស្អីហឺអ្នកសុំទៀនអីក៏មកអាក្រក់មកហ៎អពុកអញផ្ដាំហើយថាមិនឲ្យធ្វើបន់ធ្វើទៀនទេគ្មានបានបន់អីឯណាអ្នកបំរើអ្នកបំរើគេចេញមកផ្គប់ជវាយនេះគេជកុំកែងជកុំកែងម៉ាំងម៉ាំងម៉ាំងព្រោះចាប់ជើងអូសគ្រឹះកវែងភីងទៅលើកំណោសម្រាប់មកផ្ទះទាំងហើមជាងរិត
ហើយយកមើលឪពុកខ្លួនឯងសោះហើយណាកូនវាយអូនបោះចោលម្ដងអានឹងបដៅកូនមិនឲ្យធ្វើបន់ពុទ្ធយាងមកបាញ់បាតដល់កន្លែងហ្នឹងព្រះអង្គថាអណ្ណំឃើញក្មេងនោះទេអណ្ណំថាឃើញហើយហៅមូលសរីមកមូលសរីមកដល់គេមិនដែលគោរពព្រះមិនដែលថ្វាយអង្គមព្រះទេគេចេញមកឈរធ្វើរឹករំភើយទៅព្រះអង្គថាមូលសរីណែស្គាល់ប្រមាណនេះទេអរេស្គាល់ទេនេះគឺអណ្ណំណាស់តែថាយកពុកណែឯងអេអត់ទេឲ្យខ្ញុំមិនមកការថប់ទៀតចឹងទេឲ្យខ្ញុំជឿសាសនាព្រះព្រះព្រំមកទទួលឲ្យខ្ញុំទៅឋានលើហើយអត់មានមកការថប់ទៀតចឹងទេព្រះអង្គថាមូលសរីអានម៉ាន់ដល់តែថៃយកពុកណែឯងហើយនឹងនោះបើណែឯងមិនជឿទេណែអានម៉ាន់ដល់តែថៃនេះណាក៏កំណត់ទុក5កន្លែងណណែឯងតែជិះមិនដឹងទេហ្នឹងបើណែឯងចង់ដឹងណែឯងយកកុមារហ្នឹងទៅងូតទឹកឲ្យស្អាតហើយបើចប់បែឆ្អែតឯនោះលើតែកំណត់5កន្លែងដែលហ៊ានប្រកែកកំណត់ហ្នឹងអត់ហ៊ានប្រកែកទេព្រះអង្គថាលើទៅងូតទឹកអើបើចប់បែទៅនឹងដឹងលើពីកំណត់សម្រាប់ជិះលក់ទឹកលាងដល់ស្អាតភ្លឹងតែមកបច្ចុប្បន្នឆែកកូននឹងអង្គុយទៅរនឹកជាតិអលឹកជាតិបានដើកោះកំណប់បាន5កន្លែងមែនផ្អើលមហាជនរាប់ពាន់អ្នកសម័យព្រះមកមើលរឿងហ្នឹងយីប្រពុតសំដែងជារឿងប៉ិតមនុស្សស្លាប់ទៅដឹងជាតិមកកោះកំណប់មែនមនុស្សមកច្រើនណាស់បានព្រះអង្គសំដែងតបតតាមមតិតនៈមតិទេពីលោកវិហញ្ញតិអត្តាហេអត្តាអត្តាហេអត្តនោណតិកតោបត្តកតោឋានន្តិថាជនពីលកន្ទុកកន្ទិញហួងហែងទ្រពអញ្ញានរបស់អញ្ញានកូនអញ្ញានប៉ុន្តែទីបំផុតអាខ្លួនយើងឆ្លាញ់ណាស់នៅខែអត់គង់ហងសក់ដែលយើងខំហាយឡាយមិនដឹងអស់ប្រមាណពណ៌ទីបំផុតភ្លើងឆេះមុនគេលាន់វ៉ាវហើយភ្នែកតាជាច្រមុះមុខមាត់ដែលយើងខំលាបប្រេងលាបថ្នាំលាបម្សៅឆ្លោះបច្ចុប្បន្នលើងអែលទីបំផុតបានអាចារ្យភ្លុកឆ្កឹះជាមួយភ្លើងនៅសល់ធៀបមកកញ្ចប់ញោមមើលឃើញណាអត់មានអ្វីនឹងហួងហែងបានទេតម្រង់ទ្រពខាងក្រៅខ្លួនឯណានឹងការពារបានមានតែប៉ុនកុសលប៉ុណ្ណោះញោមមកគេស្ដាប់ធម៌ចប់គេសម្រេចមគ្គផលសក្កទាអនាគាសោតាយលន់អនន្តសាយថៃពីអ្នកអពុកកូននេះឡងនៃនោះលោកគេចប់ចប់ចប់ទៅគឺតែរឿងស្អីផងដល់ព្រោះមិនផងគ្មានគ្រូអត់ព្រោះផងដោយចេះអត់ចេះព្រោះកើតតាន់ព្រះពីជាតិអត់ចេះស្ដាប់ធម៌អត់ព្រោះផងដល់អញ្ចឹងមកពីអីមកពីអត់មាននិស័យមិនដែលស្ដាប់ទៀតលោកណាទេខ្ញុំស្ដាប់ដែរដល់អញ្ចឹងនេះវាអត់និស័យជាមួយធម៌ព្រះកើតតាន់ព្រះក៏នៅតែមិនចេះស្ដាប់ចឹងខ្ញុំណាស់លើកឡើងមកប៉ុណ្ណេះហ្នឹងហើយទីពឹងបនតេកណានុពទានយើងអាចចែកអញ្ចឹងបានទៅដល់មានតាបៃតាជាពិសេសណាលោកជំទាវហតសុថារីផងនិងយេតិកាសាលោហិតទាំង7សណ្ដានផងណាហើយមក